មូលហេតុដែលធ្វើឲ្យមានកូននោះវាមានមូលហេតុច្រើនទីមួយគឺវាតាក់ទងជាមួយនឹងខាងស្ត្រីតួខ្លួនមានរហូតដល់ទៅ 30% ហើយនឹងខាងភាគីបុរសក៏ជាមូលហេតុដែលធ្វើឲ្យមានកូនដែរគឺមានដល់ទៅ 20% ហើយនឹងមូលហេតុ 40% ទៀតគឺវាតាក់ទងជាមួយនឹងទាំងគូស្វាមីភរិយាទាំងពីរនឹងតែម្ដងហើយនឹង 10% ទៀតគឺថាយើងមិនបានដឹងច្បាស់អំពីមូលហេតុរបស់វាចំពោះបុរសគឺថាយើងសង្កេតឃើញមូលហេតុដែលជាចម្បងនោះគឺការខ្វះជានៃខ្មែរយើងថាការខ្វះមេជីវិតឬក៏មេជីវិតនោះវាខ្សោយពេកដែលអូរីកូអាស្ទេណូស្ពែមីឬក៏អាទូស្ពែមីតែដែលវាបង្កឡើងដោយសារមូលហេតុដែលថាជាយើងមានបុកប៉ះសង្កេតទៅចំកាតកងស្វះឬក៏សេតិគីលនោះដែលវាធ្វើឲ្យมันអាចផលិតមេជីវិតបានគ្មានមេជីវិតគ្រប់គ្រាន់អាចជាមូលហេតុដ៏សំខាន់មួយដែលគូស្វាមីភរិយាពិបាកមានកូននេះគឺជាប្រសាសន៍របស់លោកវេជ្ជបណ្ឌិតបច្ចុធីហើយបន្ថែមពីលើសេចក្តីពន្យល់នេះការសិក្សាថ្មីមួយទៀតរបស់អាមេរិកទើបចេញផ្សាយកាលពីថ្ងៃទី9សីហាបានបញ្ជាក់យ៉ាងម៉ត់ចត់បន្ថែមពីលើការសិក្សាមុនថាបរិះទាំងរាយដែលចង់ខ្លាយខ្លួនទៅជាឪពុកគួរតែស្លៀកខោក្នុងរលុងដើម្បីបង្កើនសមត្ថភាពផលិតស្ពែម៉ាតូស៊ីតដែលជាមេជីវិតឈ្មោលពីព្រោះបើតាមលទ្ធផលនៃការសិក្សាបរិះស្លៀកខោរលុងមានកំហាប់ស្ពែម៉ាតូស៊ីតខ្ពស់ជាងបរិះស្លៀកខោក្នុងរឹបជាការសិក្សាអស់រយៈពេល17ឆ្នាំដែលវិភាគជាលើកទី1លើកពីទម្លាប់នៃការសិក្សាមុនដែលគិតគូរតែអំពីលើគុណភាពនៃមេជីវិតបរិះនិងអំពីដំណើរការរបស់ពងស្វាសអរម៉ូនឬក៏ ADN នៅក្នុងចំណោមបរិះដែលស្ម័គ្រចិត្តចូលរួមសិក្សា 53% មានទម្លាប់ស្លៀកខោក្នុងរលុងឯ 47% ទៀតចូលចិត្តស្លៀកខោក្នុងរឹបតឹងជា slip ឬក៏ជាខោខ្លីរឹបរួតការវិភាគមានបូកសំនឹងកត្តាក្រៅខ្លួនផ្សេងទៀតដែលអាចមានឥទ្ធិពលទៅលើស្ពែម៉ាតូស៊ុយដូចជាស្ថានភាពសុខភាពទូទៅកម្រិតនៃការធ្វើសកម្មភាពកីឡាកាយសម្បទាជក់បារីផឹកសូរ៉ាជាលទ្ធផលក្រុមបរិះចូលចិត្តស្លៀកខោក្នុងរលុងមានចំនួនស្ពែម៉ាតូស៊ុយលើសអ្នកស្លៀកខោរឹបដល់ទៅ 33% ក្រុមអ្នកវិទ្យាសាស្ត្របានសង្ស័យយូរមកហើយអំពីឥទ្ធិពលរបស់ខោក្នុងចំពោះសុខភាពបន្តពូជបរិះពីព្រោះគេបានដឹងថាពងស្វះបរិះមានដំណើរការកាន់តែល្អនៅពេលណាដែលត្រូវខ្ចល់ដូច្នេះប្រសិនបើគេស្លៀកខោរឹបខ្លាំងនោះពងស្វះនឹងត្រូវឡើងកម្ដៅខ្លាំងហើយបើសីតុណ្ហភាពនៅពងស្វះឡើងខ្ពស់សកម្មភាពផលិតស្ពែម៉ាតូស៊ុយដ៍ក៏ត្រូវតែចុះថយទៅតាមនោះដែរដើម្បីអាចផលិតមេជីវិតឈ្មោលបានល្អទាំងបរិមាណនិងគុណភាពគេចាំបាច់ត្រូវឲ្យពងស្វះមានសីតុណ្ហភាពទាបជាងកម្ដៅនៃខ្លួនប្រាណប្រមាណពី3ទៅ4អង្សាហេតុដូច្នេះហើយបានជាអ្នកស្រាវជ្រាវខ្លះបានលែងខ្លែងពាក្យថាធម្មជាតិបង្កើតមនុស្សលោកមកដាក់ប្រដាប់បន្តពូជបរិះឲ្យនៅក្រៅខ្លួនប្រដាប់បន្តពូជស្ត្រីឲ្យនៅក្នុងមិនមែនជាការចៃដន្យទេឥឡូវនេះយើងបានដឹងហើយថាការស្លៀកពាក់រឹបរួតគឺជាកត្តាមួយដែលអាចធ្វើឲ្យបរិមាណនិងគុណភាពនៃមេជីវិតរបស់បរិះចុះខ្សោយនិងចុះថយបើដូច្នេះមែនជាការពិតដែរឬទេដែលថាមនុស្សសម័យថ្មីមានជីវិតស្ពែម៉ាតូស៊ុយតិចឬក៏ខ្សោយជាងមនុស្សប្រុសកាលពីសម័យ2-3ទសវត្សរ៍មុនសូមស្ដាប់ប្រសាសន៍របស់លោកវេជ្ជមេដិតរ៉ូម៉ារីកុនឆ្មាន់គ្រូពេទ្យជំនាញជីវៈសាស្ត្របន្តពូជនៅមន្ទីរពេទ្យកូសាំងក្រុងប៉ារីDepuis un certain nombre d'années, on s'interroge beaucoup sur une éventuelle baisse de la fertilité masculine en termes de concentration. C'est quand même un qui est un nouveau d'été taille chaud sur une nuit que l'on a appelé pour man chenam chongkrauni. Dans le champ d'antarctique, ma tête pied bantou pouille bobo rot l'air.
ចុះបណ្ដាលមកពីកំហាប់ឬមកពីគុណភាពនៃស្ពែម៉ាតូស៊ូអ៊ីតនៅពេលគេទៅវិភាគលើទិន្នន័យទឹកកាមរបស់អ្នកផ្ដល់អំណោយកាលពីសម័យមុនគេសង្កេតឃើញថាក្នុងរយៈពេលតែ20ឆ្នាំទឹកកាមបរិសុទ្ធធ្លាក់ចុះគួរឲ្យកត់សម្គាល់មែនក្នុងកម្រិតប្រមាណ 2% ក្នុងមួយឆ្នាំមួយឆ្នាំមូលហេតុគឺដោយសារកត្តាពូជកត្តាចំណីអាហាររបៀបរស់នៅប្រចាំថ្ងៃហើយជាពិសេសពេលនេះអ្នកវិទ្យាសាស្ត្រដោតចំណាប់អារម្មណ៍ទៅលើបញ្ហាបរិស្ថានមួយទៀតដើម្បីពន្យល់អំពីមូលហេតុនាំឲ្យទឹកកាមបរិសុទ្ធធ្លាក់ចុះប៉ុន្តែការធ្លាក់ចុះនេះមិនមែនជាបញ្ហាធ្ងន់ធ្ងរទេគេត្រូវតែប្រៀបធៀបទៅនឹងបរិមាណកំហាប់នៃស្ពែម៉ាតូស៊ូអ៊ីតកាលពីដំបូងនៅក្មេងព្រោះបើតាមបទដ្ឋានឥឡូវមនុស្សប្រុសម្នាក់ៗមានមេជីវិតពី20ទៅ100លានក្នុង1មីលីលីត្រនៃទឹកស្ពែហើយបុរសម្នាក់អាចបញ្ចេញទឹកកាមបានជាមធ្យមពី3ទៅ4មីលីលីត្រពោលគឺ400ទៅ600លានមេជីវិតពេលរួមរយៈម្ដងដូច្នេះបើគេបាត់បង់ 2% ក្នុងមួយឆ្នាំវាមិនថ្មីទេប៉ុន្តែសម្រាប់បុរសដែលមានកំហាប់ទៀតស្រាប់មានត្រឹមតែប្រមាណពី5ទៅ10លានស្ថានភាពបែបនេះអាចនឹងក្លាយជាបញ្ហាចុះតើមានវិធីសាស្ត្រអ្វីនិងមធ្យោបាយព្យាបាលបែបណាទៅសម្រាប់បង្កើនបរិមាណនិងគុណភាពស្ពែម៉ាតូស៊ូអ៊ីតតើនេះជា question sur laquelle on bute depuis très très longtemps on a នេះជាសំណួរដែលអ្នកវិទ្យាសាស្ត្រចាប់អារម្មណ៍តាំងពីយូរមកហើយគេបានសាកល្បងរោគវិធីច្រើនយ៉ាងណាស់ដូចជាការព្យាបាលដោយប្រើថ្នាំលេបជួនកាលដោយសារធាតុចិញ្ចឹមក្នុងកែវដើម្បីភ្ញួចបង្កើនកម្លាំងស្ពែម៉ាតូស៊ូអ៊ីតប៉ុន្តែមកដល់បច្ចុប្បន្ននេះគ្មានអ្វីមានប្រសិទ្ធភាពទេថ្នាំពៅស្រាគ្រឿងញៀនគ្មានវិធីសាស្ត្រណាមានប្រសិទ្ធភាពដែលបញ្ជាក់បានតាមបែបវិទ្យាសាស្ត្រក្រៅអំពីការថែរក្សាជីវិតឲ្យមានអនាម័យត្រឹមត្រូវក្នុងការរស់នៅទេអនាម័យជីវិតត្រឹមត្រូវគឺទទួលទានត្រឹមត្រូវមានបន្លែសាច់ផ្លែឈើមិនប្រព្រឹត្តគ្រឿងស្រវឹងមិនជក់បារីបញ្ចេញកម្លាំងកាយសម្បត្តិមិនស្ពឹកស្រពន់រោគតែភាពសរណុកស្រួលអនាម័យជីវិតរបៀបនេះពិតជាមានឥទ្ធិពលខ្លាំងលើគុណភាពនៃការផលិតស្ពែម៉ាតូស៊ូអ៊ីតសប្តាហ៍នេះក្រុមគ្រូពេទ្យនិងអ្នកស្រាវជ្រាវវិទ្យាសាស្ត្របន្ទូបរិស្ថានបរិយាកាសនៅជុំវិញខ្លួនថាជាដើមហេតុធ្វើឲ្យខូចគុណភាពផលិតមេជីវិតនិងសុខភាពជាទូទៅព្រោះសារធាតុខ្លះដូចយ៉ាងថ្នាំសម្រាប់សត្វល្អិតឬប្រើប្រាស់វត្ថុផ្លាស្ទិកជួច្រើនដែលអាចបង្កឲ្យមានជាតិពុលក្នុងសរីរាង្គមនុស្សឬលក្ខខណ្ឌការងារមិនអំណោយផលដែលងាយបង្កើនកម្ដៅដល់តំបន់បន្តពូជលក្ខខណ្ឌបរិស្ថាននេះមានឥទ្ធិពលប៉ះពាល់ខ្លាំងណាស់ដល់ជីវិតមនុស្សជាពិសេសក្នុងដំណាក់កាលនៃការចាប់ផ្ដើមកំណើតដំបូងពលគឺពេលនៅក្នុងផ្ទៃម្ដាយនិងក្រោយពេលកើតចេញពីផ្ទៃម្ដាយប៉ុន្មានឆ្នាំដំបូងដែលក្មេងចាប់មានការលូតលាស់រាងកាយប្រដាប់បន្តពូជព្រមទាំងដំណើរការទាំងមូលនៃជីវិតបន្តពូជមនុស្សប្រុសអាចផលិតស្ពែម៉ាតូស៊ូអ៊ីតបានច្រើនលានណាស់គេអាចវាស់វែងកម្រិតបឋមឋាននៃសមត្ថភាពបន្តពូជរបស់បុរសដោយការរាប់មេជីវិតនេះឯងមធ្យមភាគជាទូទៅនៃវិជីវិតវាប្រែប្រួលទៅតាមពេលវេលាក៏ប៉ុន្តែបើក្នុង1មីលីលីត្រនៃទឹកកាមមានមេជីវិតតែ5លាននោះគេអាចចាត់ទុកថាបុរសជួបនឹងបញ្ហាបន្តពូជហើយ
នៅក្នុងការបង្កកំណើតមានមេជីវិតតែមួយប៉ុណ្ណោះដែលអាចទៅជួបមេជីវិតញីក៏ប៉ុន្តែគេត្រូវការមានស្ពែម៉ាតូស៊ីតដ៏ច្រើនលានសម្រាប់ជួនដំណើរមេជីវិតដែលខ្លាំងជាងគេទៅជួបនឹងមេជីវិតញីទើបមានសំណាងបង្កកំណើតបានដូច្នេះជាសរុបដើម្បីរក្សាសមត្ថភាពបន្តពូជសមត្ថភាពផលិតស្ពែម៉ាតូស៊ីតទាំងអ្នកស្រាវជ្រាវអាមេរិកក៏ដូចជាវិជ្ជបណ្ឌិតជំនាញដទៃផ្សេងៗទៀតដែរបានផ្ដល់អនុសាសន៍បន្ថែមទៀតគុំឲ្យអង្គុយយូរដែលអាចផ្អឹបប្រដាប់បន្តពូជឲ្យឡើងថប់ក្តៅនិងសូមកុំមួយទឹកត្រាំដែលមានកម្ដៅសីតុណ្ហភាពខ្ពស់ឬក៏ក្តៅខ្លាំងពេកហើយជាចុងក្រោយសូមសុភាពបរោះទាំងឡាយជៀសវាងកុំស្លៀកខោក្នុងរឹបតឹងប្រសិនបើចង់ខ្លាយទៅជាឪពុកដូចជាអ្វីដែលមានបង្ហាញនៅក្នុងការសិក្សាអាមេរិកនេះ